ពុតជាច្រើនណាស់របអស់គ្រឿងញៀនជាង3គីឡូក្រាមរួមនឹងជនសង្ស័យ 2នាក់ត្រូវសមត្ថកិច្ចជំនាញនៃមន្ទីរប្រឆាំងបទល្មើសគ្រឿងញៀនបង្ក្រាបបាននៅរាជធានីភ្នំពេញព័ត៌មាននេះឧបត្ថម្ភដោយប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក ប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក អនុវត្តតាមបញ្ជាអាយ៉ដាមនៃអដាមសណៃសន្តិមណ្ឌិតនៃសវឿនអគ្គស្នងការនគរបាលរាជធានីភ្នំពេញខេត្តកណ្ដាលព្រមទាំងមានការសម្របសម្រួលពីលោកអុកសុភៈប្រិយញ្ញារងនៃអាយកាអមសាលាដំបងរាជធានីភ្នំពេញបានធ្វើការស៊ើបអង្កេតស្រាវជ្រាវបង្ក្រាបករណីជួញដូរគ